បាទសូមគ្រប់អនុញ្ញាតជម្រាបសួរប្រិយមិត្តទុកម៉ែបងប្អូនរាល់ការចូលទស្សនាភេកសតវត្សអេស20ក៏ដូចជា TVK01 បាទគណៈពលាម៉ោងស្មើនឹងដែរខ្ញុំបាទ182កំពុងមានវត្តមាននៅតាមផ្លូវបតុងនៅសង្កាត់ស្ទឹងមានជ័យបាទខណ្ឌមានជ័យរាជធានីភ្នំពេញបាទដោយតាមដល់បងប្អូនប្រជាពលរដ្ឋបានរាយការណ៍មកអង្គភាសាព័ត៌មាន K01 បានប្រាប់ថាលោកពូម្នាក់នឹងត្រូវបានកូនចៅយកគាត់មកទម្លាក់ចោលនៅតាមផ្លូវបតុងបាទគឺផ្លូវចូលទៅនេះគេហៅចូលទៅភូមិអីគេបងភូមិព្រែកតាល់បាទផ្លូវចូលទៅភូមិព្រែកតាល់ហើយឃើញសភាពគាត់នេះក៏គាត់ឈឺបាទហើមដៃហើមជើងឡើងលឹបអស់ហើយបាទហើយមិនដឹងអើយអពុកជើងបងប្អូនទាំងអស់គ្នាហើមដៃហើមជើងប៉ុនប៉ាណានៅតែម្ដងហើយយកមកទម្លាក់ចោលអត់ព្រមយកទៅពេទ្យយកទៅអីបាទប្រិយមិត្តទាំងអស់គ្នាមើលគាត់បាទហើមដៃហើមជើងបាទជួយបងប្អូនអស់គ្នាសូមជួយសាមម្នាក់មួយដើម្បីជួយរោសុខប្រជាជនដើម្បីយកគាត់ទៅមន្ទីរពេទ្យដើម្បីសម្រាប់ជាបាលហើយតាមបងប្អូនជាប្រន់ក៏ប្រាប់ថាត្រូវឃើញមានគេយកដាក់គាត់យកមកតម្លាក់ចោលនៅដំណឹងតែម្ដងបាទហើយតាមផ្លូវចូលទៅព្រែកតាល់បាទលោកពូអាចនិយាយបានទេលោកពូលោកពូអាចនិយាយបានទេពូណោះលោកពូទាំងណាដែរលោកពូបាទនៅចការដងអ្ហ៎ផ្លូវគេពូផ្លូវគេបាទប្រិយមិត្តអរគ្នាគឺហើយឃើញគាត់មានរបួសនៅត្រង់ចិត្តស្ញិតការបាទលើចិញ្ចើមនេះបាទគឺមានរបួសទៀតផងបាទរបួសហើយប្រិយមិត្តអរគ្នាគឺមើលជើងគាត់ឡើងហើមលុបតែម្ដងហើយកូនចៅនឹងបានដឹកគាត់យកមកតម្លាក់ចោលទឹកនោមផ្អែមមិនដឹងដែរបងអត់យើងអត់ដឹងថាគាត់កើតជំងឺអីយើងអត់ដឹងទេហើយឃើញសភាពគាត់ហ្នឹងមានលុបពោះផងមកគឺបែកចិញ្ចើមបែកចិញ្ចើមតែខាងឆ្វេងហើយដៃជើងគាត់ហើមលុបអស់ហើយបាទសូមជួយសាមអ្នកមួយផងប្រិមត្តទុកឲ្យបងប្អូនទាំងអស់គ្នាសូមអនុគាត់ហើយយើងទទួលបានព័ត៌មាននេះគឺបានបងប្អូនប្រជាពលរដ្ឋទៅផ្ដល់ដំណឹងឲ្យថាមានលោកពូម្នាក់ត្រូវបានសេចក្ដីញាតិក្រុមគ្រួសារបាទដឹកចូលគាត់ហ្នឹងមកតម្លាក់ចោលផ្លូវចូលទៅភូមិព្រែកតាល់បាទអូយតែលោកពូនៅចការដងដល់ដល់ណាលោកពូមកគិតញ័រអស់ហើយប្រិមត្តគិតញ័រហើយលីងលោកពូតែលោកពូនៅចការដងដល់ដល់ណាបាទប្រិយមិត្តសូមជួយចាំអ្នកមួយផងដើម្បីឲ្យដល់សប្បុរសជនដើម្បីជួយយកគាត់ទៅមន្ទីរពេទ្យបាទគាត់មានលពោះបែកចិញ្ចើមនៅខ្សែខាងឆ្វេងហើយដៃជើងគឺហើមលបអស់ហើយហើយត្រូវបានបងប្អូនកូនចៅរបស់គាត់ហ្នឹងគឺដឹកយកមកទម្លាក់ចោលបាទគឺផ្លូវចូលទៅភូមិព្រែកតាល់បាទនេះស្ថិតនៅសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យបាទរាជធានីភ្នំពេញសង្កាត់អវ័យបាទសង្កាត់ស្ទឹងមានជ័យ2បងសង្កាត់ស្ទឹងមានជ័យ2គឺនៅកែងនឹងផ្លូវ217តែម្ដងប្រិមត្តគឺកែងនឹងផ្លូវ217បាទគឺផ្លូវចូលទៅភូមិព្រែកតាល់
មានឈ្មោះអីដែរលោកពូបាទឈ្មោះគេលោកពូឈ្មោះគេដាវីតពូណោះបាទគាត់គឺលោកពូមានឈ្មោះនៅអាចមានឈ្មោះដាវីតហើយគាត់អាស្រ័យឋានរបស់គាត់គឺនៅចការដងបាទប៉ុន្តែសួរភូមិឃុំគាត់ហ្នឹងគាត់ឆ្លាតដឹងទេដឹងនៅចការដងដឹងនៅចការដងឡើងណាពូលោកពូឡើងទៅណាដើរហួចទេអឺអនុត្តមែនទេបងប្អូនទាំងអស់គ្នាឪពុកយើងឪពុកគេដូចគ្នាហើយយកមកក៏តម្លាក់ចោលអញ្ចឹងអើយមនុស្សយើងស្ទៃស្ ай មែនទែនតែម្ដងបាទគេមានឪពុកហៅឯងសម្រាប់ខ្ញុំអត់មានឪពុកហៅផងយកឪពុកមកតម្លាក់ចោលទៀតបាទថាបានបងប្អូនវិជាពរដ្ឋនំដុំនេះក៏ផ្ទះឃើញគេក៏រៀបការមកដល់អង្គភាពសាព័ត៌មាន K01 ដើម្បីជួយធ្វើការសបផ្សាយ live ដល់សប្បុរសជនដែលមានបំណងចង់ជួយគាត់ដើម្បីយកទៅមន្ទីរពេទ្យហើយឃើញថាគាត់នោះគឺបែកចិញ្ចើមផ្នែកខាងឆ្វេងបាទហើយដៃជើងគឺហើមហើមលុបតែម្ដងហើយលោកពូគឺមានឈ្មោះថាដាវីតបាទអាស្រ័យឋានគាត់គឺនៅចការដងតែមិនដឹងថានៅក្នុងភូមិអីសង្កាត់អីផងដែរបាទABC ABC យកទៅម្ដងហើយបងអូអញ្ចឹងលោកពូហ្នឹងទ្របខាងABC ទ្របយកទៅម្ដងហើយអូអរគុណប្រិមត្តដែលបានជួយខមមិនប្រាប់សភាពគាត់ដូចជាទឹកនោមផ្អែមដឹងប្រហែលជាអញ្ចឹងហើយបងស្រីគុំជីមដោយសារឃើញតែដៃជើងគាត់ហើមហើយសភាពគាត់យ៉ាងស្លេកស្លាំងហើយបែកចិញ្ចើមខាងឆ្វេងទៀតបែកចិញ្ចើមខាងឆ្វេងបាទហើយគាត់មានកូនកដោហើមនៅកន្លែងចិញ្ចឹមកខាងដាំដៃបន្តិចទៀតបាទនេះតាមរបស់គាត់ហើយបងទៅអ្នកកសានទីផតចូលដែរបាទខ្ញុំកំពុងឡាយគាត់ខ្ញុំអ្នកកសានខ្ញុំកំពុងឡាយ4ជុំបង5 4ជុំអូតាំងមក4 5ខ្ញុំមិនតម្លាក់ចោលហ្នឹងអត់ទេឃើញខ្ញុំមកដល់ជុំគាត់ទៅចឹងហ្មងអូលើប្រាប់ពួកការងារមកគេគាត់តែអត់មានហើយអូចឹងបានដែរមិនយកគាត់ដែរអឺសួរគាត់ម៉េចគាត់មានឈ្មោះដាវីតហើយនៅចការដងអីពូហើយណានាដឹងពូមកយកមកតម្លាក់ចោលហ្នឹងពូត្រូវកូនត្រូវមិនជាមួយលោកពូដែលដឹកយកមកតម្លាក់ពូចោលនៅទៅហ្នឹងបាទមកស្គៀបគាត់ទៅដូចរៀងបាទមិនសូវជាមានកម្លាំងកំហែងហើយការទួលនាំអីដូចជាមិនសូវដឹងទេប្រិមទាំងអស់គ្នាបាទក៏ឆ្លើយបានមួយម៉ាត់មួយម៉ាត់ម្ដងម្ដងពូអត់មែនតើបាទអរតែអត់ទេអត់រឿងទេណាមរឿងទៀតអីគួរណាចរាចរមួយទៀតអូបាទទៅមួយទេបាទទៅមកស្រ័យគ្នាទៅកុំឲ្យទៅដល់សមាជិកទៅឲ្យជួយនេះគាត់ទៅគាត់គាត់ឲ្យជួហ្នឹងហើយចាំទៅតែយើងទិញអូបងអ្នកទិញទៅអំពើឲ្យគាត់ហូបហ្នឹងបាទ
ហើយបងឃើញឃើញគាត់តាំងពីស្មាមានហើយនិយាយទៅម្ចាស់ហាងកាហ្វេនឹងទៅឃើញគាត់តាំងពីបងម៉ោង4ហ្នឹងឃើញតាំងម៉ោង4ហ្នឹងម៉ោង4គាត់គាត់ផ្សាយទៅដល់ឯងហើយដំបូងគាត់និយាយអាការតែគាត់ថាគេទិញទឹកទីអីយកមកគាត់គាត់អាចនិយាយបានអញ្ចឹងបាទហើយខ្ញុំក៏សួរគាត់ថាបញ្ញាគាត់នៅណាអញ្ចឹងគាត់អត់អត់និយាយថាគាត់អត់ដឹងអញ្ចឹងបាទអឺបងខ្ញុំសួរគាត់គាត់បានឆ្លើយបានខ្លះខ្លះគាត់គាត់ឈ្មោះដាវីតហើយអាស័យដ្ឋានគាត់ហ្នឹងគឺនៅចការដងហើយយើងសួរឃុំសង្កាត់គាត់ហ្នឹងគឺគាត់ដឹងទេគាត់ដឹងថាគាត់នៅចការដងតែប៉ុណ្ណឹងឥឡូវយើងអត់មានឃើញខាងណាមកជួយយកគាត់ទៅខ្ញុំឮម្ចាស់ផ្ទះនេះគាត់តាក់ទងទៅខាងខណ្ឌតាក់ទងខាងខណ្ឌហ៎បាទតាំងពីប្រាប់តែថាគាត់ថាគឺគេមកអើពើអញ្ចឹងបងបាទអញ្ចឹងមកឲ្យជួយគាត់បាទបានខ្ញុំជួយឡាយគាត់ខ្ញុំមានបើថាជួយគាត់មិនចិត្តដល់ដល់គាត់ទៅទីពេទ្យហើយទៅទីពេទ្យទៅជួយឡាយទៅហៅសាច់ញាតិគាត់បាទនេះតាមខ្លួនច្រើនបាទសាច់ញាតិខាងសាច់ញាតិរពូដែលបានឃើញការសបស្រាយរបស់អង្គភាពសាព័ត៌មាន K01 ហើយសូមសាច់ញាតិមកទទួលយកគាត់វិញបាទដើម្បីយកទៅគាត់ទៅសម្រាប់ជាបាននៅទីពេទ្យថែសាគាត់ទៅបាទយកគាត់មកតម្លាយចោលអញ្ចឹងប្រេខ្សៃពេកហើយពេលដែលគាត់មានកម្លាំងកំហែងនៅប្រើបាននៅប្រើដល់តែពេលប្រើលេងបានហើយយកមកតម្លាក់ចោលអញ្ចឹងយកមកតម្លាក់ចោលអញ្ចឹងអត់ថែសាគាត់យេអស់នេះបាទសូមជំរាបម្ដងទៀតគឺលោកពូមានឈ្មោះដាវីតបាទអាស័យដ្ឋានគាត់គឺនៅចការដងហើយត្រូវបានក្រុមសាច់ញាតិយកមកតម្លាក់ចោលបាទគឺនៅកែងផ្លូវ217គឺផ្លូវចូលវត្តអាចចូលភូមិព្រែកតលអត់ទៅសកាត់ស្ទឹងមានជ័យ២ខណ្ឌមានជ័យរាជធានីភ្នំពេញលោកពូអាចនិយាយបានទេលោកពូអូយជួបប្រៃទៀតបាជួយឯងពូបាជួយឯងបាជួយឯងខុសសុខភាពអូមានប្រៃទៀតអើយបាទអរគុណប្រិមិត្តដែលបានជួយសៀមម្នាក់មួយបាទបាទសូមជួយសៀមម្នាក់មួយដើម្បីឲ្យទៅដល់ដឹងដល់អាញាធោមានសមត្ថកិច្ចបាទលោកចុះមកជួយអន្តរាគមផងដើម្បីយកគាត់ត្រូវយកមិនមែនអត់សាច់ញាតិទេគាត់នឹងសាច់ញាតិហើយសាច់ញាតិបានបញ្ជូនគាត់ហ្នឹងគឺមកតម្លាក់ចោលតាំងពីម៉ោង4ម៉ោង5ទៀបភ្លឺម៉េចហើយត្រូវបានខាងម្ចាស់ហាងកាហ្វេហ្នឹងគាត់តែម្ចាស់ហាងកាហ្វេនឹងបានរៀបការជូនទៅខណ្ឌហើយដើម្បីឲ្យមកជួយសម្រួលគាត់តែមិនឃើញខណ្ឌមិនឃើញសង្កាត់អីមកទាំងអស់គ្នាជួយតែបើហាងកាហ្វេគេក៏មិនដែរតែបើឲ្យហាងកាហ្វេខ្លាំងខ្លាំងទៅគាត់ជួយបើហើមនេះក៏ពិបាកមិនមែនតែជួយបើហើមលោកគូចង់ឡើងទៅណាវិញលោកគូចង់ឡើងទៅណាទៅទៅទឹកក៏អូនៅនេះមិនគេឲ្យយើងចូលពូទៅទឹកឃើញលោកគូអញ្ចឹងគេមិនឲ្យលោកគូចូលទៀតហ្នឹងបាទការនិយាយស្ដីបើគាត់គឺនៅដឹងទេប្រិយមិត្តទាំងអស់គ្នាគឺប៉ុន្តែគាត់ថាគាត់មិននិយាយនិយាយមិនបានច្រើននិយាយបានម្ដងមកគាត់ខំប្រឹងមកបងប្អូនជួយគាត់ធ្វើអាចទៅហៅចូលទឹកទឹកមានណាមកទៅទៅចូលបានទេជួយគ្នាទៅចូលទឹកទឹកទេគាត់ចង់ចូលទឹកទឹកហ្នឹងគាត់ថាគួងអងអាចអានគាត់ចូលបានអត់ជួយគាត់តិចទៅកុំឲ្យគាត់ដាក់ឯនៅមុខហ្នឹងដាក់នៅមុខហ្នឹងតែខ្លាំងទៀតហើយបើទៅទឹកទឹកល្អជាងអ្ហ៎
បាទព្រៃមកសុំជួយសៀមអ្នកមួយដើម្បីឲ្យទៅដល់ដឹងដល់ខណ្ឌដល់សង្កាត់បាទដើម្បីជួយលពូផងដោយសាច់ញាតិក្រុមគ្រួសាររបស់គាត់នឹងគឺយកគាត់មកទម្លាក់ចោលតាំងពីទៀបភ្លឺម៉ោង 4:05 ម្ល៉េះហើយបានម្ចាស់ហាងកាហ្វេនេះគឺគាត់រៀបការទៅខណ្ឌហើយតែមិនឃើញមានសមាជិកតាចុះមកអន្តរាគមន៍ទេអាយសុំជញ្ជប់ម្ដងទៀតផងដែរគឺលោកពូមានឈ្មោះដាវីតបាទហើយអាស័យដ្ឋានរបស់គាត់នៅជាការដងហើយដល់យើងសួរឃុំសង្កាត់គាត់គឺគាត់អត់ដឹងទេអត់ដឹងអញ្ចឹងប្រិមត្តសូមជួយសៀមអ្នកមួយផងប្រិមត្តទាំងអស់គ្នាបាទហើយគាត់មានឡើងកូនកដោនៅចំអញ្ចឹងកហើយនឹងត្រូវបែកចិញ្ចោមនៅខាងឆ្វេងដៃហើយដៃជើងគឺហើមទាំងអស់តែម្ដងបាទគឺណាគឺហើមងលឹបសភាពគាត់អាចទំនោរផ្អែមព្រោះសភាពមួយទៀតគឺវង្វេងហើមបាទបងហ្នឹងហើយប្រហែលជាអញ្ចឹងតែយ៉ាងណាមិញយើងគួរតែយកគាត់ទៅមន្ទីរពេទ្យដើម្បីទទួលការព្យាបាលពីក្រុមគ្រូពេទ្យបាទឲ្យដឹងមិនគួរយកគាត់មកតម្រាក់ចោលអញ្ចឹងទេបាទបាទក៏ទៅចង់ចូលបន្ទប់ទឹកតែដោយមិនដឹងថាសុំផ្ទះណាអាចឲ្យគាត់ចូលបានបាទគេណាមួយគេខ្ពើមរអើមគាត់ផងអញ្ចឹងគេបែរជាមិនអាចឲ្យគាត់ចូលទេអោះគាត់នោមបដ ாய் ប្រិមិត្តអត់ឲ្យចូលនោមអាចនឹងបដ ாய் បាទអរគុណណាប្រិមិត្ត